បាទរញ្ញាក្តាលជន់ជាតិចិនបាទក្លឹបសៀងលីបាទបាទក្រុមចិនចែចាប់ផ្ដើមការប្រកួតបាទហើយមួយគ្រាប់នេះបាទគឺជាគ្រាប់បាល់អុកសាយបាទរបស់កម្ពុជាដែលតបបាល់ទៅទីបានសម្រេចបាទដោយកីឡាករបាទចាំសុភាបន្តែអុកសាយបាទហើយត្រង់នេះបាទគឺលឹមពិសុទ្ធបាទសុទ្ធម្នាក់ឯងបាទបញ្ចូលទីបានសម្រេចបាទសុទ្ធនៅក្នុងប្រអប់រស់ស្នាក់បាទគឺបំប៉ងសំណាញ់ទីបាទគ្រាប់ទី1បាទនាទី14មកហើយមួយគ្រាប់ទៀតបាទជាការតែបាល់បញ្ចូលទីបានសម្រេចរបស់កីឡាករកែវឧត្តមបាទគ្រាប់បាល់ទី2បាទគ្រាប់បានដោយការប្រើក្បាលរបស់អុកបញ្ចូលទីបាទឥឡូវបាល់នៅក្នុងវគ្គទី1បាទគឺកម្ពុជាបាទនៅលើកបាល់ពី 2-0 បាទហើយឈានចូលមកដល់វគ្គទី2បាទគឺយើងបន្ថែមបានមួយគ្រាប់ទៀតបាទលើកបាល់សរុបទី3បាទហើយនេះគឺជាឱកាសបាទបន្តបន្ទាប់បាទរបស់ក្រុមកម្ពុជាដែលសុទ្ធច្រើនច្រើនបាទសុទ្ធហើយសុទ្ធទៀតទៅលើក្រុមម៉ាឡេប្រ៊ុយណេបាទការប្រកួតគឺតរប់បានគ្រប់តាំងតពីយូបាទខ្សែការពាររបស់ក្រុមប្រ៊ុយណេបាទកីឡាករអៃសានអៃស្មូឌីនបាទគាត់ជួយបានបាទការសុទ្ធរបស់សៀងចន្ទធាបាទហើយត្រង់នេះទៀតបាទជាចំណុចដែលកម្ពុជាបាទខៃអរុខរបស់ខាងសម្រាប់បាទតាមរកកីឡាករមិនរតនៈបាទបាទលេខអ្នកចាំទីបាទគាត់ចាប់ផ្លាត់បាទពីការសុទ្ធរបស់វុទ្ធដុល្លារហើយមិនរតនៈបាទគាត់អាចតត់បាល់បញ្ចូលទីបំប៉ងសំណាញ់បានសម្រេចបាទ